ហើយទាំងនោះគឺជាភ័ស្តុតាងដែលបញ្ជាក់ថាថៃបានយករូបសំរិទ្ធពីស្រុកខ្មែរទៅសត្វសឹងសំរិទ្ធដែលសៀមបានយកពីខ្មែរទៅចំនួន1គូឥឡូវនេះគេបានដាក់តម្កល់នៅខ្លោងទ្វារវត្តឧបោសថនៅទិសខាងកើតនិងទិសខាងលិចសូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាវីដេអូកាលពីវគ្គមុនខ្ញុំបានរៀបរាប់ត្រួសត្រាសអំពីប្រវត្តិក៏ដូចជាទូនេតិនៃសំណង់អាគារក៏ដូចជាស្ថាបត្យកម្មនីមួយៗនៅក្នុងព្រះបរមរាជវាំងក្រុងទេពមហានគរហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេនោះគឺជាសត្វសឹងសំរិទ្ធដែលសៀមបានយកពីខ្មែរទៅចំនួន1គូហើយព្រះចៅរាមាទី1បានចម្លងពីគំរូដើមចំនួន5គូបន្ថែមទៀតឥឡូវនេះគេបានដាក់តម្កល់នៅខ្លោងទ្វារវត្តឧបោសថនៅទិសខាងកើតនិងទិសខាងលិចរូបសត្វតោទាំងអស់នេះក៏មានប្រវត្តិជាប់ទាក់ទងជាមួយនឹងរូបសំណាកសត្វដំរីអេរ៉ាវ៉ាន់ដែលសពថ្ងៃនៅក្នុងប្រទេសភូមារូបសំណាកសំរិទ្ធខ្មែរទាំងអស់នេះបានឆ្លងកាត់នៅរឿងរ៉ាវប្រវត្តិសាស្ត្រអស់ជាច្រើនតាំងពីប្រទេសសៀមរហូតដល់ប្រទេសភូមាដែលបច្ចុប្បន្ននេះរូបសំណាកមួយចំណែកក៏នៅប្រទេសសៀមទៅហើយមួយចំណែកទៀតក៏នៅប្រទេសភូមាទៅដោយឡែកនៅក្នុងវីដេអូនេះខ្ញុំបាទនឹងធ្វើការអធិប្បាយអំពីប្រវត្តិនៃរូបសំណាកសំរិទ្ធមួយនេះនៅក្នុងតម្រាប្រវត្តិសាស្ត្របានសរសេរថានគរសៀមធ្លាប់បានយកវត្ថុសំរិទ្ធបុរាណពីនគរខ្មែរចំនួន2លើកដោយលើកដំបូងគឺសម្ដេចព្រះបរមរាជាធិរាជឬព្រះចៅសាមប្រយាវាយបានក្រុងនគរធំនៅពុទ្ធសករាជ1924រួចព្រះអង្គមានព្រះរាជបញ្ជាឲ្យដឹកជញ្ជូនរូបសត្វសឹងដែលស្លពីសំរិទ្ធយកមកកាន់ក្រុងស្រីអយុធ្យាប្រហែលជា40រូបរួចយកទៅថ្វាយជាគ្រឿងពុទ្ធបូជាទុកនៅក្នុងវត្តមហាធាតុរូបសត្វសឹងទាំងអស់នោះក្រោយមកនៅក្រុងស្រីអយុធ្យាបានតែ138ឆ្នាំនោះទេនៅក្នុងឆ្នាំ1969ព្រះចៅហុងសាវតីបូរេងណងដែលជាព្រះចៅរបស់ភូមាវាយបានក្រុងស្រីអយុធ្យារួចក៏ដឹកជញ្ជូនទៅក្រុងហុងសាវតីទាំងអស់ហើយនៅទីនោះបានត្រឹមរយៈពេល30ឆ្នាំរួចនៅលើកទី2សៀមបានយកគ្រឿងសំរិទ្ធពីស្រុកខ្មែរម្ដងទៀតដោយនៅក្នុងពងសាវតារបស់សៀមបានសរសេរថាព្រះបាទសម្ដេចព្រះពុទ្ធយោធ្វាចុលាលោកមហារាជបានយករូបសឹងដែលស្លពីសំរិទ្ធមួយគូមកពីស្រុកបន្ទាយមាសគឺខេត្តកំពតនិងខេត្តហាទៀងសពថ្ងៃហើយទ្រង់មានព្រះរាជបញ្ជាឲ្យចម្លងរូបបែបសឹងខ្មែរចំនួន10រូបទៀតដែលមានសរុបទៅគឺ12រូបយកទៅថ្វាយជាពុទ្ធបូជានៅវត្តព្រះស្រីរតនសាស្តារាមឬវត្តព្រះកៅមរកតក្រុងបាងកកហើយគូសំរិទ្ធសត្វសឹងដែលបានមកពីស្រុកខ្មែរនោះគឺដាក់តាំងនៅជណ្ដើរកណ្ដាលពីខាងមុខព្រះវិហារនេះឯងប្រសិនបើយើងសង្កេតមើលឲ្យច្បាស់លាស់ទៅយើងនឹងឃើញស្នាមទឹកមាសនៅជាប់នៅលើសឹងទាំងពីរនោះហើយទាំងនោះគឺជាភ័ស្តុតាងដែលបញ្ជាក់ថាថៃបានយករូបសំរិទ្ធពីស្រុកខ្មែរទៅសូមបញ្ជាក់លោកលោកស្រីអ្នកនាងកញ្ញាឲ្យជ្រាបផងដែរថាចម្លាក់សឹងសំរិទ្ធមួយនេះគឺជាប្រភេទចម្លាក់មួយក្នុងចំណោមចម្លាក់ជាច្រើនទៀតដែលសៀមបានយកពីខ្មែរទៅហើយនេះគឺជាប្រភេទសឹងរបស់ខ្មែរដែលនៅក្នុងប្រទេសភូមាសពថ្ងៃតាមប្រវត្តិសាស្ត្របានសរសេរថាបដិមាសំរិទ្ធនេះមានរចនាបថជារចនាបថបាយ័ននៅក្នុងសតវត្សទី12និងដើមសតវត្សទី13នៃគ្រិស្តសករាជបន្ទាប់ពីបានលុកលុយតំបន់អង្គរនៅឆ្នាំ1431រួចប្រទេសសៀមបានប្រមូលជ័យភ័ណ្ឌជាច្រើនពីអាណាចក្រអង្គរក្នុងនោះមានបដិមាសំរិទ្ធទាំងនេះទៅកាន់រាជធានីអយុធ្យា
នៅឆ្នាំ1549ស្ដេចបាយីណងរបស់តុងអ៊ូបានវាយលុកអយុធ្យានិងបានយកបដិមាទាំងអស់នេះបន្ទាប់ពីបានជោគជ័យនៅក្នុងសង្គ្រាមបដិមាត្រូវយកទៅតម្កល់នៅបាគូនៅឆ្នាំ1599ស្ដេចរាខាញ់នៃសន្តតិវង្សមរុកអ៊ូឈ្មោះតាសាគីឬសាឡាំសាបានវាយលុកបាគូនិងនាំយកសម្បត្តិជ័យភ័ណ្ឌដែលជាបដិមាទាំងនេះទៅកាន់មរុកអ៊ូនៅឆ្នាំ1785ស្ដេចថាដូមីនសារបស់ភូមាបានឈ្នះសង្គ្រាមលើមរុកអ៊ូហើយបានយកបដិមាសម្បត្តិជ័យភ័ណ្ឌទាំងនេះទៅកាន់រាជធានីអមរពុរៈដែលសព្វថ្ងៃគឺមានឈ្មោះថាម៉ាន់ដាឡេសព្វថ្ងៃបដិមាសំរឹទ្ធទាំងនេះដែលស្ថិតនៅក្នុងវត្តមហាមុនីក្នុងក្រុងម៉ាន់ដាឡេដូច្នេះគេបានសន្និដ្ឋានថាបដិមាទាំងអស់នេះមានប្រភពមកពីតំបន់អង្គរហើយប្រហែលជានៅប្រាសាទនាគពន្ធ សូមអរគុណអស់លោកលោកស្រីអ្នកនាងកញ្ញាដែលបានចំណាយពេលវេលាយ៉ាងមានតម្លៃក្នុងការតាមដានទស្សនានៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជួបជាមួយខ្ញុំបាទពន្លឺនៅក្នុងវគ្គបន្តទៀតសូមជូនពរអស់លោកលោកស្រីអ្នកនាងកញ្ញាមានសុខភាពល្អសុភមង្គលសុខដុមរមនាគ្រប់ទិនទីវារាត្រីកាល